មកនេះស្អុយមួយដល់នេះ ចេញច្រើន អានេះ4 5ប៉ុណ្ណឹងដឹងច្រើនតិចតួចហ្នឹង នេះយើងមើលអាធំ3មានអាតូចតូចនឹងអមគ្នាទៀតឃើញទេ ច្រើនមែន មានន័យថាវាចេញបន្តបន្ទាប់វាអត់អាក់ទេ អូវាចេញវាចេញលើសបើយើងនិយាយពីឆ្នាំទៅវាគុណនឹង2នឹង3ហ៎ ទៅមានតែ1 2ហើយលែងមានអាទូច បាទនេះអាអត់ច្រើន ច្រើន ឆ្នាំនេះវាបានអាទូចមួយទៀតនេះ បាទ ដោយសារនៅក្នុងវីដេអូវាអត់ទាន់ល្អមើលទេបងប្អូនតតែប្រហែលជាខ្ទង់10ថ្ងៃអីទៀតបានយើងឃើញក្តាប់ច្រើន អាក្រោយអាក្រោយទុំហើយទុំច្រើនហើយ បាទ អានេះផ្លែក្រោយដីនេះវាជាក់ទៀត ដីនេះ នេះមើល វាបូករួមជាមួយនឹងស្ថានដីផង នេះបើសិនតែខ្ញុំឡើងលះអាមីទីទូចខ្លាយអញ្ចឹងក្នុងកដាលនោះអាមាត់អូមើលប្រហែលនេះគ្រាន់តែកាត់ចោលកាត់អត់អស់ចោលហើយណា តិចច្រើនវាចេញបានគ្រប់ដើម នេះឃើញទេមួយគីឡូ9ខ្លាំងដល់ដល់ដីមានតម្លៃដើម ផ្ទះអ៊ំអីមួយដែលអ៊ំឲ្យដាក់ ហ្នឹងមានចូលមើលដែរ ក៏ចំណាប់ដែរ តានឹងទុំបានច្រើនហ្នឹងទៅដីហ្នឹង បាទដីបើដីគេ2ហាត់ដីគាត់2ហាត់គាត់រើបានខុសគ្នាអញគេរើ4 5គីឡូគាត់ឡើងចូល50គីឡូបាត់ហើយ គាត់បានហើយទៅ300គីឡូដែរហើយគាត់ខ្វាយគាត់តិច ប្រាំ4 10ថ្ងៃទៀតមកដល់បានលុយហើយគាត់ទៅតែចូលទៅមិនមកទៅយកលុយគាត់ 10ថ្ងៃទៀតបាន ខ្ញុំដើរអឺតខ្ញុំដើរអឺតចកា ខ្ញុំគ្រូឯងតែ10ថ្ងៃទៀតលោកគ្រូឯងមកក៏បានលុយដែរខ្ញុំបានដីនោះដីនោះទុំហើយ បាទ មាននឹងក្តារដីទៀត អើយទុំ ដល់ដី ដោយសារវាធ្ងន់ អាហ្នឹងអឹម អឹមអូមើលខាងលើនោះឡើងក្តាំង ហ៎ ត្រេនខ្ញុំផ្លែបាន2ឆ្នាំទៅគ្រាប់ប៉ុណ្នេះឥឡូវផ្លែឡើងនេះអូ គាត់បានផ្ញើកូននៅពេញ ញ៉ាំបានញ៉ាំបានកូន អី ត្រេននៅនោះនោះតាមកណ្ដោតាមដើម6ដើមនេះ អានេះតាមមកអូយគាត់ដាំបានចំណាំហូបខ្លាហ្នឹង បានបានដុំដុំខ្លួន មានតរេនមានអី អូយព្រួយរស់លឹក ពីអ្នកយាយតានាំគ្នាមកនៅចកាផ្ទះនៅក្រៅប៉ុណ្ណានៅអត់នៅទេ អត់ចេះលឿងបងថតឲ្យហ្នឹង នេះលឹមមេឃខាងនេះអីធ្លាក់ នេះនៅក្រោម9នេះអឹមណា អឹមអឹម23 អានេះអានេះដឹងលូនដល់ លូនអត់ដីនេះអត់តន់អត់តន់ទុំផង ទៅនេះដល់ នៅវាចេញអាផ្លែវាមកទៀតហ្នឹង អូយមួយ ប៉ុន្តែភាគរយស្អុយតិចទេ អូយ ធំ អាខ្លោចពេញដើមហ៎ បាទធម្មតាវាចេញច្រើនវាអាចខ្លោចវិញតិចតួច តិចតួចទេវាតិចតួចវានៅវានៅច្រើននេះអានេះមួយតែឯងចេញមកដល់ស្ញះណា អាហ្នឹងក្បាលរួយអាក្រោយ ហើយ ញ៉ាំ អើយ ធំធំអូននេះ នេះធំធំ តែ5 10ថ្ងៃទីទុំហ្នឹងខ្ញុំខ្ញុំបាន10គីឡូម្ដងនេះ មកកន្លង10គីឡូ នេះ09ក៏ច្រើនដែរយ៉ាងចកោមចកោមនៅលើអីនេះមិនខាងលើ អំនេះអំនេះ អូមេឃទុនទូដល់ដីស្អែវាផ្លែវាធ្ងន់ ជា3ឆ្នាំទៅមិនដែរច្លឹងហ្នឹងទៅផ្លែតម្ដងអត់មានអាទូទូទៀត ឆ្នាំនេះវាបានច្រើន ខ្ញុំតាមបាញ់រហូតខ្ញុំតាមមើលរហូត យើងបាញ់ឲ្យវាតាមមួយវាកម្លាំងទុះបានអត់បាន អញ្ចឹងហើយចាំមើលកាហ្វេ3ថ្ងៃម្ដងពោដីធំហ្មងដល់ ទៅទិន្នផលវា1ពី3ឆ្នាំទៅវាគួរសមដែរណា ព្រោះហ្នឹងហើយតែលីងហ្មងចូលបាយនៅខាងចង់បាយទៀតឆ្នាំទៅ បាទ ហើយចូលដាក់បន្លំគឺ1គីឡូ1តោន1គីឡូ មិនតោនដែរ អានេះបើសិនលះមេក្នុងផ្លែដូចកវល បាទអត់អត់លះវា លះដូចកវលឡើងតាហ្មងនឹងហើយនឹងធាក់កលុកក្នុងនេះ ធ្លាក់កលុក ដើរមួយផ្សេងគឺ ហោះហោះទៅភ្លេចមើល មើលទៅធ្លាក់កលុកនេះបីនេះនេះនេះ10ថ្ងៃនេះទុំហ្នឹងហ្នឹង នេះគាត់វាធ្លាក់មកមានមុនមានក្រោយ ខ្ញុំ10ថ្ងៃនេះទុំ កូនមែកនេះខ្ញុំថា ឆ្នាំទៅអត់មានលុយផងគេមករៀនទៅ100000គេរស់ឡាក់ណា ឆ្នាំនេះរៀន គេអត់6លាន តែឆ្នាំនេះវាបានទុំបន្តគ្នាបានលុយផង ឥឡូវបានបន្តឆ្នាំហ្នឹងបានលុយរស់បានរៀនហ្នឹងឆ្នាំហ្នឹងគុំបន្តនៅក្រោយគួយណាក៏ដើរក្រោយទៅដីនេះក្រោយ អូដីអ៊ំមកដាវមកពេញហ្មងណា អានេះយើងដើរបានតែមួយផ្នែកតូច ដាវមកពេញហ្មងទៅហក់ហ្មងអ្នកដាវ នៅក្រៅរវងច្រើន បើស្គាល់គ្រួយឲ្យឆ្នាំខ្ញុំតាំងពីដើមទីមកខ្ញុំបាញ់រហូត បាទ ប៉ុន្តែខ្ញុំលក់មួយថ្ងៃបានពី10លានបាន5 10លានបាន2ដងបាទដល់មិនរើច្រើនដែរបានច្រើន40នាក់ អ្នកហើ40នាក់គាត់អ្នកហើ ណែដល់វាខ្លោចទៅនឹងបាញ់ឲ្យខប់ អាហ្នឹងបាញ់អត់សពវា វាប៉ះ អត់ វាវាបើយើងគិត លីតគ្នាលីមក និយាយថាបើយើងគិតជាភាគរយទៅខូចទៅវាភាគរយតិចទេហ្នឹងវាជិះអត់រួចបាទអាហ្នឹងយើងបាញ់អត់សពវាមានពណ៌ខ្លះតែយើង មកចូលហើយមកចូលតាំងព្រឹក តែមិនចោះបាញ់កស៊ូទេនិយាយទៅអ៊ីប្រើផលខាងហ្នឹងប្រើទាំងកស៊ូប្រើទាំងដឹងទីហ្មង បាញ់ទៅចូលពួកនេះបាញ់ខាងស្អែកមួយហើយបានបាញ់ព្រោះនេះ3ថ្ងៃ យើងទៅបាញ់ នៅដើមខ្នុរឡើងទុន ហើយទាំងថ្ងៃ មើលស៊ូម រំ ចេញផ្លែគ្រាប់ទៀត ហើយ នឹងដកដីប៉ុណ្ណាឯងទី អឺ មើលចុងមេឃអាសានៅនេះដើមវាខ្ពស់បើយើងស៊ូមទៅចុងមេឃសិតតែក្តាប់ អាហ្នឹងគាត់មិនពុក នេះមេឃមេឃខាងក្រោម មេឃយើងតែង តែត្រូវកាប់បោះចោលទៅបើញោមមានពេល បាទ ចោលអស់ហី កាត់ទៅមានផ្លាស់ មានផ្លែផ្លែដូចមេឃធំដែរនេះ តែពួកនោះហើយហីបើពេលហាមិនបើខំតែមានពេលកាប់អាមេឃងក់ងាប់នេះហ่าអស់លុយច្រើនណាស់ អស់ច្រើន ចា ហើយតើយើងធ្វើខ្លួនឯងបានចំណេញ ហ្នឹងហើយខ្ញុំមានពេល ដើមនោះអីដូចគ្នាមេឃខាងក្រោម មិនត្រូវដើរកាត់ចោលញោមមានពេល នេះមេឃហ្នឹងត្រូវការពិតត្រូវតែងវាសម្អាតចោលទេប៉ុន្តែយើងអត់បានតែងទៅវាវាចេញផ្លែមកឲ្យតែមានមេឃ គេបង្ហោះតាមឆាតមកគេយកចែគេថាអូយអាចោរ៉ាស់ចោរ៉ាស់មិន តែក្នុងអត់មានអា ចង់ដូរក្លរ៉ាស់តែគ្រូមកតាមបានខ្ញុំជាប់ខ្ញុំអត់លុយចេះតែឲ្យប្រើគេយកគុំគ្នានិយាយថត គេយកគុំគេថតគុំ គេថាអូម៉ែអើយពីរមេឃដាក់ចូលគ្នា ពីរមេឃខ្លះដាក់3មេឃ មេឃ ជាខ្សែវិជ្ជកម្ម អឺ ខ្សែវិជ្ជកម្មខ្លះខ្សែវិជ្ជកម្មខ្លះអំពីឡើយ កៅទេអាខ្លះហ្នឹង ឆ្នាំអត់កើត ស្ដាប់ស្ដាប់មើលទៅបានវាចេះតែទិញមកខ្លោចអស់ហ្នឹង បើភាគច្រើនបើខ្ញុំថតគឺខ្ញុំថតពេញមួយចការវីដេអូមានតែរយៈពេលវែងកម្រមានរយៈពេលខ្លីបាទអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់នៅត្រឹមនឹងសូមអរគុណ។